ធ្វើមេជីដាក់សរាយសមុទ្រសបកពគាកូនត្រីនេះនេះនេះកូនកងកូនពគាមឹកក្តាមអីមានមកចប់គ្រឿងបោះសមុទ្រចំនួន1គីឡូតាមពិតទៅសបកពគាមិនដាក់ក៏បានដែរព្រោះអីនេះកូនក្តាមកូនមឹកកូនពគាអីមានមកចប់ក្នុងនឹងស្រាប់មួយកូនត្រីតុកសបកគាអ្នកខេត្តឆ្ងាយគាត់ប្របាក់ផ្ញើនេះស្រែសមុទ្រពណ៌ខៀវហាលទៅចេញពណ៌អញ្ចឹងហើយឡើងផ្កាអំបិលនេះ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 ឡើងផ្កាអំបិលសសហ្នឹងដាក់តែបន្តិចបានណាដាក់តកូនបន្តិចទៅហើយទឹកស្ករល្ងហើយកតុ សែនស្នេហ៍បុផាខ្នងព្រៃកាមានន័យរូបឆោមលួមពណ៌បរិសុទ្ធ។